អ្នកទេសចរមកពីប្រទេសចំនួន6ដែលសង្កត់បរិយបាតបាត់ពីមុនដោយសារតែការភ័យខ្លាចការរីករាលដាលនៃមេរោគ COVID-19 និងត្រូវអនុញ្ញាតឲ្យចូលសង្កត់បរិយចាប់ពីថ្ងៃពុធនេះតទៅខណៈប្រទេសនេះបន្តកែសម្រួលវិធានការមួយចំនួនដើម្បីឆ្លើយតបទៅនឹងស្ថានភាពនៃការរីករាលដាលនៃមេរោគនៅលើពិភពលោកក្រសួងសុខាភិបាលសង្កត់បរិយបានប្រកាសថាអ្នកដំណើរទាំងអស់ដែលលើកលែងតែអ្នកទេសចររយៈពេលខ្លីដែលមានប្រវត្តិធ្វើដំណើរ14ថ្ងៃទៅកាន់ប្រទេសបង់ក្លាដែសឥណ្ឌាមីយ៉ាន់ម៉ាណេប៉ាល់ប៉ាគីស្ថាននិងស្រីលង្កានឹងត្រូវអនុញ្ញាតឲ្យចូលឬឆ្លងកាត់សង្ហបុរីប្រពន្ធដតាក៏បាននិយាយផងដែរថាសង្ហបុរីនឹងធ្វើការបន្ធូរបន្ថយវិធានការមួយចំនួនបន្ថែមទៀតសម្រាប់អ្នកធ្វើដំណើរមកពីប្រទេសមួយចំនួនទៀតរួមមានម៉ាឡេស៊ីនិងឥណ្ឌូនេស៊ីកាលពីថ្ងៃសៅរ៍លោកអុងជីកុងរដ្ឋមន្ត្រីក្រសួងសុខាភិបាលសង្ហបុរីបាននិយាយថាស្ថានភាពនៅក្នុងប្រទេសទាំងនេះមានស្ថិរភាពដូច្នេះមិនចាំបាច់មានច្បាប់តឹងរ៉ឹងដែលរារាំងអ្នកដំណើរមកពីប្រទេសទាំងនេះមិនឲ្យចតចតនៅទីនេះទេលោកបាននិយាយថាបន្ទាប់ពីឆ្លងកាត់រលកធំធំអស់រយៈពេលជាច្រើនខែស្ថានភាពជំងឺរាតត្បាតនៅក្នុងប្រទេសជាច្រើនមានស្ថិរភាពលោកបានមានប្រសាសន៍ថាដូច្នេះយើងអាចបើកផ្លូវធ្វើដំណើរជាមួយនឹងប្រទេសទាំងនេះទៅមានសុវត្ថិភាពលោកក៏បានកត់សម្គាល់ផងដែរថាដើម្បីធ្វើឲ្យអ្វីៗមានសុវត្ថិភាពប្រទេសសង្ហបុរីរៀបថាពិបាកមានវិធានការតឹងរ៉ឹងដូចជាតម្រូវឲ្យអ្នកដំណើរត្រូវធ្វើតេស្តនៅពេលដែលពួកគេចូលមកក្នុងប្រទេសលោកបានបន្ថែមថានេះជាមូលហេតុដែលចំនួនអ្នកឆ្លងនាំចូលរបស់សង្ហបុរីនៅមានកម្រិតទាបខ្ញុំក៏ស្រីនេះអវិអេខ្វាយសម្លេងនៃសក្តិបិទ្ធ